ប្អូននេះបានជូនសមាជិកមកទិញថ្មីមួយទៀតហើយបាទនៅក្រុមហ៊ុននៅក្រុមហ៊ុនបាចាបាទនេះបងប្អូននេះឥឡូវកំពុងដកចេញមកមួយគ្រឿងហើយបាទដកចេញមកមួយគ្រឿងហើយបាទកំពុងត្រួតពិនិត្យបាទនេះអញ្ចឹងគឺគាត់ឃើញខ្ញុំប្រើនឹងល្អគាត់ក៏ឲ្យខ្ញុំជូនទិញបាទជូនទិញទៅវាចូល7 8 9នេះហើយបាទសត្វតាបាចាទាំងអស់ហ្នឹងអារ៉េទាំងអស់តូចទាំងឥឡូវទាញមួយចេញក្រៅហ្នឹងហើយចែចៅមួយហ្នឹងមិនមកបាទត្រូវមួយហ្នឹងក៏មើលមួយទៀតបាទកង់3មានច្រើនដែរតែកំពុងដើរមើលសិនបាទបាទនេះ026បងប្អូនបាទក្បាលពេញហើយបាទ026ឥឡូវទៅមើល025 025នៅសល់មួយគ្រឿងបាទតម្លៃខុសគ្នាតែ60ដុល្លារទេបាទបាទនេះ025បងប្អូននេះ025 025នៅមួយគ្រឿងបាទនៅមួយគ្រឿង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  ពីក្រោយបាទខាងក្រោយរៀងវាពីក្រោយរៀងពីក្រោយបាទបាទ OK អរគុណច្រើនបាទអរគុណច្រើនបាទ។